ង់ឲ្យខ្លួនឯងនឹងទំនេរទេធ្វើខ្លួនឲ្យរវល់ឲ្យបានប្រយោជន៍ដល់ជាតិសាសនាព្រះមហាក្សត្រទេព្រោះជីវិតយើងវាមានដំណាក់កាលវាវិវត្តវ័យនឹងវាចម្រើនយើងព្រោះនៅនឹងធ្វើម៉េចឲ្យវាមានប្រយោជន៍តាមវ័យសូមសរសើរបងប្អូនយុវជនយុវសាសដែលបានចូលរួមពីព្រោះឥឡូវនេះយើងនៅក្នុងទួលនីតិជាកូនផងជាសាសផងណាហើយផុតពីសាសទៅក៏យើងមិនអាចនៅក្នុងវ័យជាក្មេងអញ្ចឹងបានទេណាអ្នកខ្លះថាមិនហ៊ានចូលឆ្នាំទេខ្លាចចាស់អត់ទេយើងថាមិនចូលប៉ុន្តែវ័យនេះវាចេះតែទៅមុខបងណាចេះតែទៅមុខហើយមិនយូរទេបន្តិចទៀតក៏មានគូសកលមានភរិយាស្វាមីហើយក៏ឈប់ជាសះទៅជាម្ដាយទៅជាឪពុកនឹងពេលដែលមានកូនហើយនឹងហើយយូរយូរទៅក៏តែយើងកូនយើងក៏មានគូភរិយាអីទៅទៀតទៅយើងក៏คล้ายទៅជាយាយคล้ายទៅជាតាទៅទៀតមែនទេបងប្អូនបងប្អូនមែនទេហ្នឹងហើយคล้ายនេះជាយាយជាតាហើយមិនយូរមិនឆាប់យើងក៏ស្លាប់ទៅក៏คล้ายទៅជាខ្មោចយាយខ្មោចតាគេទៀតមែនឬមែនណែអញ្ចឹងគឺយើងត្រៀមខ្លួនត្រៀមខ្លួនឲ្យហើយនឹងត្រៀមខ្លួនជាម្ដាយគេត្រៀមខ្លួនជាឪពុកគេត្រៀមខ្លួនជាយាយជាតាគេអញ្ចឹងក្នុងវ័យមួយមួយហ្នឹងវាមានគុណសម្បត្តិបើក្នុងរឿងដែលយើងធ្វើត្រឹមត្រូវក្នុងឋានៈយើងជាសិស្សក៏សិស្សល្អសិស្សពូកែក្នុងនាមយើងយុវជនក៏យុវជនល្អយុវជនពូកែក្នុងនាមជាម៉ែជាឪក៏ម៉ែឪល្អចិញ្ចឹមកូនដោយប្រុងប្រយ័ត្នផងហើយបើខ្លាយទៅជាអ្នកដឹកនាំគេទៅទៀតក៏ជាអ្នកដឹកនាំល្អជាមេឃុំល្អជាមេភូមិល្អជាអាចារ្យល្អជាចៅអធិការល្អឲ្យទៅឧទាហរណ៍អញ្ចឹងបាទអានឹងគឺយើងនិយាយពីគុណសម្បត្តិដែលយើងស្រឡាញ់ខ្លួនយើងយើងអត់ធ្វើខ្លួនយើងឲ្យវាមានគុណវិបត្តិហ្នឹងហើយប្រឹងប្រែងសាងគុណតម្លៃសាងស្នាដៃហ្នឹងហើយហើយរហូតដល់យើងផ្លាយទៅជាតាទៅជាយាយហ្នឹងក៏ជាតាជាយាយដែលបង្ហាញគំរូឲ្យចៅបានទទួលនៅបទពិសោធន៍ពីព្រោះចាស់នេះវាមាន3សន្តានគឺណាចាស់កំរិលនិងចាស់កំរិលនឹងចាស់អត់ប្រយោជន៍ដូចជាចាស់មែនប៉ុន្តែមិនខុសពីសំណង់បុរាណមួយចំនួនពេលខ្លះខ្មែរយើងមានផ្នត់គំនិតថាឲ្យតែបុរាណប្រហែលជាគិតថាល្អតែយោអ្នកបច្ចេកទេសទៅមើលបុរាណខ្លះ
វាខុសបច្ចេកទេសដែរខុសបច្ចេកទេសចិត្តដើរទៅវាកង្កកង្កអីទៅជួនកាលហៅជាងនឹងក៏មានបញ្ហារចនាបទហើយស្រុកទេសយើងនឹងពេលខ្លះវាទៅអាណានិគមរបស់បារាំងពេលខ្លះអាណានិគមរបស់ថៃជាពិសេសនៅទឹកដីព្រំដែនយើងនេះតែអញ្ចឹងអាការដែលហូរចូលនៅវប្បធម៌បរទេសនោះវាមានខ្លះតែដល់ពេលផុតពី100ឆ្នាំទៅ200ឆ្នាំទៅយើងថាបុរាណហើយអ្នកណាប៉ះមិនបានដែរនឹងថែតំអីថែទាំងងងឹតងងល់រក្សាទាំងងងឹតងងល់អាដឹងថាអាហ្នឹងវាខុសបច្ចេកទេសទៅទៀតអញ្ចឹងមិនខុសពីមនុស្សចាស់ខ្លះដែលយើងចាត់ទុកថាកាត់ចាស់ចាស់ហើយរហូតដល់ថាត្រូវតែគោរពគាត់ត្រូវតែប្រតិបត្តិគាត់ប៉ុន្តែចាស់ខ្លះហ្នឹងគាត់អត់បានបង្ហាញគំរូឲ្យក្មេងទេផងហ្នឹងហើយគាត់ជួនកាលអត់ដែលទៅវត្តផងមិនមែនចាស់ចាស់ស្រុកនេះណាស្មាននិយាយនេះណោះអត់ដែលមកវត្តទេហើយនៅទៅទៀមកាហ្វេទៀមអីហ្នឹងហ្នឹងទៀមណប់ជូរអីណាហើយល្អូរកំរិះគន់លោកចាស់មួយចាស់ពីរអីហ្នឹងហើយនិយាយមកគឺនិយាយនៅក្នុងរឿងអវិជ្ជមានរហូតមិនបានជាលើកទឹកចិត្តដល់អ្នកប្រឹងប្រែងធ្វើអីទេអានឹងគេហៅចាស់កម្រិលបងណាហើយមួយទៀតហៅចាស់ជរាចាស់ជរាហ្នឹងគឺកាត់ចាស់រូបចាស់កាយចាស់រូបចាស់កាយអានឹងវាដូចតែគ្នាទេណាដំណើរធម្មជាតិនឹងវាតែងចាស់ជរាអញ្ចឹងដល់ទី3ហ្នឹងចាស់ទុំបងចាស់ទុំចាស់ទុំនេះល្អគឺបន្សល់ទុកនៅស្លាកស្នាមស្នាដៃបន្សល់ទុកបទពិសោធន៍ហ្នឹងហើយដល់កូនដល់ចៅដល់មនុស្សជំនាន់ក្រោយអាហ្នឹងល្អចឹងឲ្យសូមឲ្យញាតិញោមទាំងអស់